ประเทศจัดค้างเกเมืองเงยเยื้องวิออดเขาให้มองปนเกเมืองเงยเยื้องเท่าไงวิปูไอ้เยื้องวิออนสมใบแต่ซอมาประตัวเสกนองติ๊กต็อกก็เขาซอปีประตัวเสกนองเฟซบุ๊กนองยูทูบก็เขาได้บ่าจังเกยโยบเยื้องเต้คืออดเมียนไอ้จำไรดิให้มันทาแต่ประเทศไทยประเทศเซมติดแต่ในจอบเยื้องเกเมืองเงยเยื้องบางคนใบตัวจัดเลยบางคนมือครูไหนบาทไงนี่มีในเรื่องจองนี่ยังติดบางคนบ่าแต่ต้นตะนึงประเทศนบอดได้กำปงตายกำรากติดบ่าประเทศนบอดนั้นยังอันใหญ่ท่าประตูบ้านเตยังใหญ่ท่าเวียกำรากติดจังนั้นนะบ่าให้ขึ้นมาเอาอะไรนี่เวียเทศเพียวิสอาร์พองจังไงก็มีอารมณ์ท่าจองใหญ่ติดตัวมาอยากเป็นนี่คือท่าบางคนยังก่อนใหญ่เรื่องซอสก่อนใหญ่เรื่องซอสขมายนะให้เธอบ้านประเทศจุดข้างนั้นโยตดับไปโจลจีบอกเกจังเตอร์บ่าให้มีนักครั้งก็ทั่ววิดีโอทั่วไอ้ใหญ่ปีเรื่องนั้นจังเตอร์มีนักครั้งก็โอรุมลงไอ้จังเตอร์บ่าจังเงยแต่ต้องตัวนึงซอสขมายนี่บางใหญ่จอมเตอร์คืออัดมีนักจับรำทุ่มดมตีให้ขมายยืนตัวนั้นนะขมายยืนแต่งขยมแต่งบองโปนั้นนะเนี่ยได้ประซอสักขมายบานตรมเตานั้นคือเมียนติดตุยบ่มพดบ่าจังรอไงนี้ยืนจีบไปเชียร์จนขมายปันตายเพียจราหรือการยีบันหาเก้าสิบปุ่นเพียร้อยคือโซเซียสอขมายอัดเตอร์ตีบ่าหลังจากนั้นจำเคยเนี่ยปอดเมียนเด็กเกย์ใหญ่ท่าไทยcái đại bình châu là so sắc mai chỉ sầm bắn xảyนะbà cứ cái thưa chẳng có dương ở đang thưa cái can chính đây bà cứ cái thưa nắng với ai nâng trâu đá bằng vốn bà bữa ta cái trên nẹt đây cất cu trên nẹt đây trồng bán trên nẹt đây trồng oi vật tiệt chết kê đi chấm rán cứ cái đại chẳng này và cái thơn chẳng này tay dương ấy dương cứ công đi dây lọ chiến á là việc lá dương chỉ một trăm phần tay số thay dương rồi tăng ngày kì dương mới mình phải chụp bón nó về để dương chạy về đường ở sau sạc máy phụ cọt nâng vay bà hà một vậy nha và mình thà khmer nhé vay sàm sập xài sập ấy đó để cọt cầm pông tại chỉ nẹt để miền càng nhiệt phơi đó bờ sân gì dương hiên gì đường ở sau sạc khmer chỉ mùi nâng cọt và cọt nâng su thà dương nâng chỉ sấy hình vậyเรื่องอสอสนั่งบ้านไอ้หมวิ่งมีนลอยประมาณมีนลานประมาณมีนเตะประมาณก็ต้องสู้จังบ่าจังบันไดทางไหมบันไดทางเราสกเยอะไงสกมาเยอะคือเพียจานปุกอดสดแต่เชียมหาสัตไทยบางผลได้มหาสัตไทยระบบปุกอดนั่นคืออัดปราไปซักมาเต้บ่าจังเราไปได้เคยยังใหญ่เรื่องอสอสเพลี้ยมจริงหมอจะรอตอดตรงเพลี้ยมนกนงของมันบ่าสวยยังใส่ใหญ่เมียนใส่ยาบนยีนั้นไอ้ขยมทลบจูเมียนมนุษย์เหมือนเนี้ยทายขยมท่าชมาขม้าก็จับกระดอลบานชมาซ้อก็จับกระดอลบานอันนี้กินยีน่ะเจ้าซ้อก็ไอโรซีบานมันเจ้าซ้อก็ไอโรซีบานจังกีอัดขวาจังกีจ้องยีจังขยมเคยท่ามนุษย์สมัยทำไมchỉ biết sai cứ mình nước Khmer nên tại mà đó phụ quát bằng riêng khné rồi có bằng riêng côn ở chế rọc xì ở chế rọc lùi chẳng ban đi tham protest Campuchia xuất tới chia sẻ thầy hai mình pra giọt Khmer đi phải bây giờ dừng dây rương so sa chết mà đòn ná miên từ nẹt pep chia đi bằng bồn mơ cho bằng bồn bầm chứ chăm mơ khẩm mắn nâng cái lại đi xuất từ nẹt pep chia hạ đôi chia so sa dương nâng về on hạ đôi chia so Khmer để chia so cầm nát bỏ dương nâng về viêm mình đo con bây giờ con thưa ấy muối con cất từ rừng lùi bờ rừng lùi á con cất khăng mình tên mà mặt na cái lối đó bông ôn chẳng trong cất hạ nơi sông Khmer xuất để chia mà hai sẽ thay lụm đập để con mình pra so Khmer đấy phải
មិនមែនលើកទី1ទេដែលខ្ញុំនិយាយរឿងអក្សរសាស្ត្រខ្មែរហើយត្រូវបានគេផ្ចាញ់ផ្ចាលមកវិញរឿងហែងមានស្អីខ្លះគឺជាច្រើនលើកពួកខ្ញុំទៅសេខ្ញុំធ្វើវីដេអូក៏ដូចជាសកម្មភាពផ្សេងជាច្រើនទាក់ទងទៅនឹងអក្សរសាស្ត្រខ្មែរហ្នឹងច្រើនឆ្នាំមកហើយប៉ុន្តែមើល comment បងប្អូនមើល comment មើល react គឺចូលមកសើចយើងណាបងប្អូនបាទចូលមកសើចយើងនិយាយដើម្បីជាតិប៉ុន្តែគេចូលមកសើចយើងដោយសារអីពួកគាត់ប្រហែលជាមហាសេដ្ឋីដែលមិនប្រើអក្សរខ្មែរខ្ញុំនិយាយចឹងតែម្ដងពួកគាត់សុទ្ធតែជាមហាសេដ្ឋីដែលរស់នៅក្នុងស្រុកខ្មែរហើយមិននិយាយភាសាខ្មែរទេប្រហែលពេលដែលយើងនិយាយរឿងអក្សរសាស្ត្រខ្មែរត្រូវកែតម្រូវយ៉ាងម៉េចគាត់សរសេរខុសយ៉ាងម៉េចអីយ៉ាងម៉េចគាត់ចូលមកសើចយើងមកបើមិនសើចទេចូលមកជេរបដ បាទហើយនិយាយពីក្មេងៗបច្ចុប្បន្នបច្ចុប្បន្នស្ទើរតែ 100% គឺសរសេរអត់ត្រូវទេសូម្បីតែពាក្យខ្លីៗតិចតួចពាក្យធម្មតាក៏សរសេរខុសហើយបើមិនជឿទេសរសេរខ្លួនឯងបាន5បន្ទាត់ហើយអង្គុយផ្ទៀងមើលទៅណាបើមិនជឿទេសរសេរខ្លួនឯងទាំងអស់គ្នាហ្នឹងសរសេរខ្លួនឯងបាន5បន្ទាត់ហើយអង្គុយផ្ទៀងជាមួយវចនានុក្រមមើលទៅដឹងថាខ្លួនឯងស្ថិតនៅក្នុងលំដាប់អីហើយប្រហែលជាលំដាប់សេដ្ឋីដែរក៏មិនដឹងខ្ញុំហៅប្រជាជនខ្មែរ 99% ថាពួកគាត់អាចនឹងសរសេរអក្សរខ្មែរអត់ត្រូវបាទហើយប្រហែលជា 50% ពួកគាត់ជាសេដ្ឋីតែបណ្ដោយ ពួកគាត់អាចជាសេដ្ឋីព្រោះថាពេលដែលយើងនិយាយពីរឿងអក្សរសាស្ត្រម្ដងពួកគាត់មកជេរយើងថាឯងនឹងមានស្អីខ្លះឯងនឹងក្រអញ្ចឹងឯងមកនិយាយទៅអីអញ្ចឹងចាំតើមានមិននិយាយចេញហ្មងអ្នកមានណាមានពេលមកនិយាយប្រទេសជិតខាងគេមើងងាយយើងវាអត់ខុសទេបងប្អូនគេមើងងាយយើងត្រូវហើយពីព្រោះអីយើងវាអន់សំបីតែអក្សរមកបន្ទាត់សរសេរក្នុង TikTok ក៏ខុសអក្សរ2បន្ទាត់សរសេរក្នុង Facebook ក្នុង YouTube ក៏ខុសដែរបាទអញ្ចឹងគេយករបស់យើងទៅគឺអត់មានអីចម្លែកទេហើយមិនថាតែប្រទេសថៃទេប្រទេសផ្សេងទៀតដែលនៅជាប់យើងគេមើងងាយយើងណាបងប្អូនមិនបាច់តូចចិត្តទេបងប្អូនមើលខ្លួនឯង